ជំរាបសួរបាទថ្ងៃនេះមានកូនត្រីខ្លោមជូធ្វើកូនត្រីខ្លោមជូតែមានត្រីស្លឹកផ្សៃជ្រូកត្រីជាវ៉ាពងធ្វើយើងមកទៅបងធ្វើតាមនេះ5ថ្ងៃគត់ត្រីមើលដំណងស្រោមជុំតែខ្លួនបាន 5% ទៀតម៉ែហើយផ្ញើលុយទៅខ្លួនហ្នឹងហ៎ឡើងតែមើលគេអស់ម៉ាន់ខ្ញុំចាំតាមដានទូសមាទាំងអស់គ្នាលុយនោះនោះឲ្យគេចាំទៅកូនត្រីឲ្យធ្វើស្អាតតែមិនក្បាលត្រីនោះបោតែពំទៅណាទៅតែពំនឹងរត់ញោកដៃតិចហើយអីខោទៅផាំងទៅណាដាក់ក្បាលត្រីហ្នឹងដាក់ក្បាលអើខ្ញុំមកវាដកទៅបាត់ហើយណាអត់មកដាក់ណាណាទៅដំណោឆ្ងាញ់ដល់ហើយមើលត្រីដំណោឆ្ងាញ់ចាប់ដល់ហើយទៅពីនេះស្រោគេហៅប៉ះខរមងគេថេងសោះគេគេថៃវិញគេថៃហើយអឺទៅស្អីគេមកអាយធ្វើមេស៊ីចាប់ត្រីអូចាប់ជើងធ្វើអ្នកធ្វើត្រីចុកជើងហើយអូយើងទេអើយទៅបានកាសិតហើយហើយអត់ប្រយោជន៍នេះនឹងឯងស្ងាញ់ញ៉ាំមាត់ហើយស្គាល់ឈិតហើយត្រីហើយខ្លោមជូររឡាចខ្លោមត្រីនៅតឡាចប្រហុកមហោមពលទុំដាំទឹកពុះដាំទឹកទឹកពុះទឹកពុះហើយចាប់ដើមជ្រុំប្រហុកជ្រុំប្រហុកដាក់ហើយ
ចាស់មកឆ្ងាញ់ទឹកច្រើនទីទូចោលទីជុំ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 អត់ដែរចាស់ពីតនអស់ដាក់ថែមអត់លើទៅល្អជួយទៅដាក់ថែមតិចទៀតជុំវាមកអស់សាច់នោះប៉ុណ្ណឹងបាទពុះហើយទៀតពុះចោលដាក់បន្លែដាក់ត្រឡាចទៅឡាយមើលពុះមើលទុះទៅឡាយឲ្យពុះអ៊ីកន្លប់ឆ្នាំងលើទៅឲ្យពុះពុះចោលពុតពុតខែបាក់ខែហើយអូចាក់ដើមនេះឡាយឡាយវិញអុយហើយដាក់ដៃដៃម៉ូតូច្រើនវាដាក់ដៃពាក់រ៉ាវដែរគប់ចូលមកគ្រុយគ្រុយនេះស្លូបហើយដាក់ដៃលំមទៅប៉ុណ្ណឹងដែរត្រីហើយពុះអត់ត្រីឡាយងងំបយាអូឡាយាអូយ៉ាលីពុះហើយដាក់គ្រឿងដាក់កោតិចគេមកតិចមកហើយដាក់ចំបល់តិចអូខេដួសពុះចោលពុះចោលយើងដាក់តាមជ្រុំ7 7ទុំចាក់ទុំជូរជ្រុំថែមតិចទៀតជូរច្រាស់ជ្រុំThank you.
ចាក់ទៅចាក់ចូលទៅចាក់ចូលចូលចូលចាក់ចាក់ចូលជូចូលភ្លក់ឲ្យមកជូតាមអមហើយអមចូលឆ្អិនបាទងងអូខេដូចលក់មើលហើយវាឆ្ងាញ់ទៅប៉ុណ្ណាឬមើលដឹងតែឆ្ងាញ់ហើយទំនងណាហោលក់មើលហោអូយញ៉ាញ់ញ៉ាញ់ទៀតឆ្ងាញ់ណាស់មានជាតិហ្មងអឺញ៉ាញ់អូខេ